កឋិនហ្នឹងខ្វល់ខ្វល់ខ្លាចមិនបានបានហើយខ្លាចទៅវាមិនត្រូវត្រូវហើយខ្លាចយកទៅទៅលោកមិនក្រងរបស់ឯងខ្លាចយកទៅទុកចោលណែអញ្ចឹងហើយបានថាបុណ្យដតីដតីខ្វល់មិនស្មើនឹងបុណ្យកឋិនហ្នឹងទេព្រោះកឋិននេះជាទានដែលមានក្នុងព្រះវិន័យបាទព្រះវិន័យជាពិសេសក្នុងវិន័យបិដកខ្មែរយើងលេខ8ញាតិញោមគ្រាន់តែបើកមើលឃើញទំព័រខាងដើមព្រះអង្គបរិយាយអំពីកឋិនហ្នឹងណាបាទយ៉ាងណាយ៉ាងណាដែលដោះនៅសេចក្តីទុក្ខដល់ព្រះភិក្ខុសង្ឃហ្នឹងឯងដែលជាទានដែលញាតិញោមគិតរឿងលោកសុខទុក្ខលោកញាតិញោមពេលខ្លះមិនបានយល់ទេញាតិញោមគ្រាន់តែយល់ថាលោកស្រួលឡាបួសនិយាយពីស្រួលគ្មានអីដូចលោកទេតែសុខទុក្ខលោកញាតិញោមមិនដឹងទេដឹងថាលោកសុខណាលោកសុខណាមួយឆ្នាំពេលខ្លះមកអឺតវត្តបាន3 4ដងអូយលោកសុខណាលោកសុខអើយសុខមែនមែនញាតិញោមញោមអើយអើញាតិញោមតើលោកសុខណាលោកសុខសួរតាតាធ្លាប់បួសទៅដឹងហើយដឹងមានប្រសក់ខ្លះគាត់និយាយថាអញ្ចេះបាទធ្លាប់ឮគាត់ថាអញ្ចេះគាត់ថាមកស្រួលគ្មានអីក្រៅពីលោកសង្ឃស្រួលឆាន់ហើយសង្ឃសង្ឃហើយឆាន់ឆាន់ហើយសង្ឃទៅប៉ុនគេទៅដល់គ្រាន់តែសម្មាសម្មាបានលុយទៅដល់គេមិនមុនឡើងលើរោងប៉ុនគេអត់ខ្ចីចូលទៀតតែគេទៅទទួលបានចូលមកទៅដល់ផ្ទះគេគេមិនមាត់រក៏មិនបានចូលទៅផ្ទះគេទៀតលោកស្រួលលោកចេះថាលោកស្រួលប៉ុន្តែនាំគ្នាទៅបួសអស់បើអូលោកស្រួលណាប៉ុន្តែឥឡូវនេះអស់លោកបួសហើយលោកស្រួលណាស្រួលមែនទែនលែងចង់មានអ្នកបួសហើយឥឡូវហ្នឹងញោមហ្នឹងដែលយើងសម្គាល់ថាលោកសង្ឃហ្នឹងស្រួលណាស់តែស្រួលសម្រាប់តែញាតិញោមអ្នកនិយាយប៉ុណ្ណោះតែដែលអ្នកបដិបត្តិអ្នកគោរពតែម្ដងមិនស្រួលទេមានអង្គខ្លះបួសសាមណេរអត់ចង់បំពេញភិក្ខុទេណាញោមសាមណេរត្រឹមតែសិល10នាសនង្គៈ10តនកម្ម10សក្ខីយវត្ត75លោកកវេចៈសិក្ខាបទ49លោកត្រត្រង់ថាមិនបានចោះតម្រាំឲ្យលោកទៅត្រត្រង់ដល់227សិក្ខាបទលោកអត់ចង់បួសទេភិក្ខុពេលខ្លះនៅសាមណេរតើចាស់ក្រឹកចាស់ក្រែងត្រត្រង់មិនបានដោយសារអីដោយសារវាពិបាកតែសម្រាប់ញាតិញោមយល់ថាការបួសគឺជារឿងស្រួលតែព្រះអង្គសម្ដែងថាការបួសគឺជាការក្រណែញាតិញោមញាតិញោមក្រមិនចេះងាយបានបួសទេចាហេតុអីបាននិគុណឯងត្រូវនិយាយពីអ្នកបួសថ្ងៃនេះថាញោមធ្វើកឋិនឲ្យអ្នកបួសបាននិយាយរឿងអ្នកបួសអ្នកបួសនឹងក្រអត់ងាយបានបួសទេឥឡូវយើងមើលនៅខេត្តតាកែវយើងនេះដែលមានប្រសង់តែម្ដងចុះច្រើនជាងសម័យលោកអាចារ្យបួសសម័យលោកអាចារ្យបួសអាត្មាស៊ើបសួរតាតាពីដើមវត្តមួយវត្តមួយវត្តសិតតែ50 60អង្គ40អង្គវត្តខ្លះធ្លា100 200ឥឡូវនេះវត្តយើងនៅស្រុកយើងគឺវត្តខ្លះអត់ដល់10អង្គផងវត្តខ្លះពងពិបាករកលោកធ្វើចៅអធិការអត់បានហើយវត្តខ្លះលោកបានត្រឹម2អង្គ3អង្គរកភិក្ខុមួយអង្គធ្វើឆ្នាំអត់បានតើអត់បាននេះវាអស់លោកវាអស់លោកដើម្បីបួសបន្តទៀតហើយអត្តពលដែលត្រូវបួសបន្តទៀតនេះអាត្មាខ្លាចតែថ្ងៃមុខញាតិញោមធ្វើដល់ពហិល្អសាលាល្អភ្លេចកសាងលោកលោកអត់បួសចប់វត្តញោមនឹងយ៉ាងម៉េចទៅខ្លាចតែអញ្ចឹងសង្គមខាងក្រៅគេសបាយសបាយតាក់ទាញនៅយុវវ័យតាក់ទាញនៅកំឡោះកំឡោះ ទៅអស់ហើយគេគ្មានចង់បួសទេញាតិញោមដែលចង់មកបួសណាស់ហ្នឹងវាតទៅហៅប៉ុណ្ណឹងមកប៉ុណ្ណឹងតូចតូចជាងហ្នឹងនេះមកតែ2ទេនៅជាង100ទៀតនោះប៉ុណ្ណឹងបាទហើយឥឡូវត្រៀមបួសថ្ងៃ14រោច15រោចនេះជិត40អង្គទៀតនោះសប៉ុណ្ណឹងឲ្យក្រោមប៉ុណ្ណឹងទៀតនេះសិតគ្មានម៉ែគ្មានឪទេញោមបាទបើតើហៅប៉ុណ្ណឹងមកបាទបើបួសហើយចាំមើលតែកន្លោះបន្តិចតែមិនស្រួលទៅចោលគ្រូអស់ទៀតហ្នឹងបានបួសនៅពីក្មេងអញ្ចឹងទៅបានគ្នាមិនសូវដឹងអីមិនសូវចេះស្រឡាញ់កូនគេដល់កន្លោះឲ្យមកបួសចេះនឹកឃើញស្នេហ៍គ្រាដំបងដែលបងបានយល់ហ្នឹងស្នេហ៍គ្រាដំបងបងបានយល់ឲ្យឲ្យបងមកបួសនៅវត្តមិននឹកឃើញនៅមិនសុខដល់តែសឹកទៀតឃើញទេញាតិញោមបួស2ខែសឹក3ខែសឹកមួយភាសាសឹកអាហ្នឹងឯងដែលពេលខ្លះយើងថាលោកស្រួលចុះស្រួលមិនក៏លោកសឹកបើស្រួលបើស្រួលមែនលោកតើបែបពេញវត្តមែនមែនញាតិញោមមែនមែនហើយបើបួសគឺជាការងាយមែនម្លោះវត្តមួយមួយតើបែបគ្មានកត់ឲ្យលោកនៅទេបើបួសវាជាការងាយមែនបាទម្លោះបែបវត្តមួយមួយរត់តែកន្លែងដាក់គ្រែនៅនឹងវាសឹងតែមិនបានតែឥឡូវបែរជាញាតិញោមថាស្រួលណាស់ថាបួសងាយណាស់បែរជាអត់មានលោកនៅឲ្យគ្រប់អង្គវត្តខ្លះរត់តែឲ្យគ្រប់5អង្គដើម្បីធ្វើកឋិនកិច្ចរបស់ញាតិញោមអត់បានតើតែនិមន្តគណៈពលរកៈពីវត្តដទៃមកឲ្យគ្រប់រកអត់បានវត្តយើងដឹងប្រហែលទេណាប្រហែលហ្នឹងហើយគ្រប់គណៈពលរកៈគ្រប់សង្ឃវត្តខ្លះរកអត់បានញាតិញោមមានវត្តមួយនោះមកនិមន្តអាត្មាទៅធ្វើចៅអធិការវត្តហើយសួរនៅណាញោមទៅស្វាយរៀងងាប់ស្វាយរៀងឯនោះហើយសួរតែម៉េចបានចង់បានអាត្មាទៅធ្វើចៅអធិការវត្តគាត់ថាលោកតាចៅអធិការសុគតហើយនៅតែលោកនេនមួយអង្គគត់ចឹងបើអត់មានលោកហើយមុនលោកក្រៅក្រៅពីហ្នឹងជាតិជាតិហ្នឹងលោកអត់មកចឹងមានមុនដូចគុណតែអាត្មាលែងទៅទៀតមនុស្សគេចទៅពីសក្រាចវត្តហ្នឹងហើយញោមតើដល់ហើយអាត្មាប្រាប់ថាឥឡូវបើអត់មានអ្នកធ្វើសក្រាចញោមឲ្យអាចារ្យធំបួសទៅហើយបួសថ្ងៃហ្នឹងស្អែកលើគាត់ធ្វើសក្រាចវត្តទៅតាតាគណៈកម្មការក៏ព្រមគ្នាទៅអញ្ជើញអាចារ្យធំបួសអាចារ្យធំព្រមបួសតែដល់ស្អែកឡើងទេមកប្រាប់វិញតែយាយអត់ឲ្យបួសនេះទៅតាចង់បួសទៅយាយអត់ឲ្យបួសញោមញោមអើយចឹងបើបបាក់បបាក់យាយវិញញោមបបាក់យាយវិញហើយមានយាយខ្លះដើរដើរអួតអាត្មានិយាយពីយាយដើរអួតញោមចាំស្ដាប់នេះអ្នកយាយអ្នកអួតទេណាអ្នកអត់អួតកុំលឺមាត់យាយខ្លះទៅស្ដីឲ្យតាតែឯងបើខ្ញុំប្រុសដូចតែឯងបួសអត់ខ្ចីសឹកទេហ្នឹងស្អីឲ្យទៅបួសបាទ2 3ភាសាសឹកអាហ្នឹងកុំតែខ្ញុំស្រីឯងបើប្រុសបួសមិនខ្ចីសឹកទេបួសឲ្យណានៃទៅមកប៉ុន្តែតាចង់ទៅបួសអត់ឲ្យតាបួសចឹងអត់ទៅរាល់ថ្ងៃហ្នឹងទៅយកលោកនេនហ្នឹងទៅបែបរកបានទេមិនដឹងថាមិនឃើញទេមកវិញញោមចឹងបានតាវាពិបាកញាតិញោមឃើញលោកជាការស្រួលតែសម្រាប់អ្នកបួសមិនមែនជាការងាយហើយសន្សំបុណ្យក៏មិនមែនតិចដែរបានបួសញាតិញោមក្នុងអានិសង្សកឋិនទានមានអានិសង្សចុងក្រោយថាអេហិភិក្ខុភាវោអ្នកបានធ្វើកឋិនចុងបញ្ចប់នឹងបានបួសបាទចឹងខ្ញុំកណាលោកម្ចាស់តាគុណម្ចាស់គ្រប់ព្រះអង្គសិតតែធ្លាប់ធ្វើកឋិនពីមុនមកហើយបានបួសហ្នឹងបានត្រត្រង់សម្ពុតកោសយផាសដ៏ល្អឯងអ្នកខ្លះត្រអត់បានណាញាតិញោមត្រអាសម្ពុតនឹងអត់បានចាញ់សម្ពុតនឹងមកដោយពួកចៅប្រឡំសាសនាយកចពោទៅស្លៀកពាក់ដើរបិណ្ឌបាតនៅពេញចឹងត្រវាមិនបានត្រូវតែគេចាប់បានដឹងតែម៉េចញាតិញោមចំណាំមើលឲ្យតែលោកខ្លាយខ្លាយចឹងអត់រួចទេមកសន្ទុះចាប់បានណាមកអំពីអាប៉ុនខ្លួនឯងហ្នឹងវាត្រូវអាហ្នឹងអត់រួច សម័យពុទ្ធកាលព្រះអង្គសម្ដែងរឿងលោកនៅជាព្រះបរមពោធិសត្វព្រះអង្គធ្លាប់កើតជាសត្វដំរីទេវទត្តកើតជាអ្នកបាញ់ដំរីជាព្រានអ្នកសម្លាប់ដំរីកាលហ្នឹងព្រះបរមពោធិសត្វព្រះអង្គកើតជាស្ដេចដំរីស្ដេចដំរីបរិវារមានច្រើនរយក្បាលណាដំរីហ្នឹងហើយដំរីនេះបើនិយាយចេញនឹងទៅរកអាហារចូលទៅក្នុងព្រៃជ្រៅអីគឺដើរទៅជាខ្សែអត់ដាច់ខ្សែទេញាតិញោមដែលឃើញកុកវាហើទេកុកនឹងកុកហើមានខ្សែវាមានខ្សែហើពេលខ្លះទៅចេញរូបបេះដូងហើពេលខ្លះចេញអក្សរអិនអីចឹងចេញអក្សរអ៊ុយអីចឹងទៅតម្រៃទៅជាជួរចឹងដែរតែព្រះបរមពោធិសត្វលោកជាស្ដេចតម្រៃលោកគោរពណាស់ព្រះភិក្ខុសង្ឃមានព្រះបច្ចេកពុទ្ធមួយព្រះអង្គគង់ក្រោមដើមឈើនឹងផ្លូវតម្រៃធ្វើដំណើរហ្នឹងមុននឹងទៅណាមកណានាំបរិវារមកថ្វាយអង្គមលោកសិនអញ្ចឹងព្រះបរមពោធិសត្វថ្វាយអង្គមព្រះបច្ចេកពុទ្ធនឹងហើយទៅកូនចៅក៏ថ្វាយអង្គមតអញ្ចឹងទៅរាល់តែថ្ងៃមុននឹងទៅមកថ្វាយអង្គមកន្លែងហ្នឹងឯងព្រោះព្រះបច្ចេកពុទ្ធគង់នៅហ្នឹងអ្នកនិយាយអំពីតួអង្គរបស់ភិក្ខុទេវទត្តកើតជាព្រានដែលសម្លាប់ដំរីកាត់ភ្លុកយកលក់យកដេញចាប់ចាក់ដំរីសម្លាប់ដំរីរហូតដល់ដំរីផ្អើលលែងនៅចិត្តអញ្ចឹងតាមមើលវងដំរីហ្នឹងវាមកដល់ហ្នឹងវានាំគ្នាឈប់រឿងហេតុអីស្រាប់តែសម្លឹងទៅឃើញលោកនៅក្រោមដើមឈើអូដំរីតាមពិតទៅវាចូលចិត្តលោកឯតាញាតិញោមញាតិញោមដំរីចូលចិត្តលោកណាតែបើក្របីវិញគឺឃើញលោកដេញហើយអាត្មាទៅស្វែងរៀងម្ដងហើយចុះទៅដោះទុកសัตว์កាលហ្នឹងសัตว์វាមានទុកមកដោះទុកសัตว์ចំក្របីដេញអត់មានស្គាល់លោកញោមនេះអាក្រហមដេញស្រួលទៅក្របីញោមដឹងអាម៉េចដូចខុសធាតគ្នាអាម៉េចក្របីហើយលោកដូចអត់ត្រូវធាតគ្នាអាម៉េចហើយដេញចំលោកឬលឿនជាងប្រសក់ទៀតណាញោមមិនទៅចាញ់អីអាខោជើងមួយចឹងបើដំរីចូលចិត្តលោកសម្លឹងមើលតើអត់ណោះវាទៅចិត្តអញ្ចឹងបានដោយសារនឹងលោកចឹងចាំមើលយើងចង់សម្លាប់ដំរីមានតែយើងធ្វើលោកដោយលោកហ្នឹងចាំសង្កេតមើលព្រះបច្ចេកពុទ្ធលោកចុះទៅស្រង់ទឹកអីលោកទុកស្បង់ជីវរនៅលើគោកដឹងចុះស្រង់ទឹកយ៉ាងម៉េចទៅទុកស្បង់ជីវរលើគោកមិនដឹងតនុយស៊ីវិលក៏តនុយជា PM មិនដឹងចុះទៅស្រង់ទឹកនេះលួចស្បង់ជីវរលោកនឹងទៅញោមលួចស្លៀកពាក់ឲ្យស្អាតដូចលោកញ៉ឹងមកអង្គុយក្រោមដើមឈើនឹងដែរដូចគ្នាអញ្ចឹងព្រះបច្ចេកពុទ្ធលោកមិនដឹងនិមន្តទៅណាទៅបាត់ជីពរទៅហើយមិនដឹងមុនទៅណាដែលឡែកទេវទត្តហ្នឹងជាព្រានហ្នឹងមកអង្គុយកន្លែងហ្នឹងព្រះបរមពោធិសត្វនាំកូនចៅមកថ្វាយអង្គមហើយទៅទៀតទៅដល់កូនចៅក្រោយគេនេះបោះលំពែងទេវទត្តហ្នឹងបោះលំពែងចាក់សម្លាប់កាត់ភ្លុកទៅស្អែកឡើងអង្គុយអញ្ចឹងទៀតដូចគ្នាអញ្ចឹងយូរយូរទៅវាចង់អស់បរិវារណាញោមអញ្ចឹងព្រះអង្គព្រះបរមពោធិសត្វលោកជ្រាបតែប្រកាសជាមានរឿងហេតុអីមិនស្រួលអញ្ចឹងឲ្យកូនចៅទៅមុនលោកដើរតាមក្រោយម្ដងច្រើនតែបាត់អ្នកក្រោយហ្នឹងឯងទៅមុនទៅលោកនៅក្រោយមកដល់ថ្វាយអង្គមកន្លែងហ្នឹងអញ្ចឹងក្រោយពេលដែលថ្វាយអង្គមហើយទេវទត្តដកលំពែងប្រុងបោះមកសម្ដៅដំរីចុងក្រោយគេហ្នឹងព្រះអង្គមើលឃើញដោយភ្នែកព្រះអង្គលះញាតិញោមចាប់បានកិច្ចបានមកចាប់ដោយប្រម៉ោយបោកប្រុងនឹងបោកនឹងគល់ឈើហ្នឹងណាញោមតែដោយសម្គាល់តែនេះគឺជាសម្ពុតកោសយភ័សរបស់ព្រះភិក្ខុសង្ឃជាសាវករបស់ព្រះសម្មាសម្ពុទ្ធគ្រប់ព្រះអង្គចឹងមិនគួរកប់បីអីធ្វើឡើយត្រង់ហ្នឹងឯងដែលថាមនុស្សខ្លះវាអត់បន់ឲ្យហេតុហ្មងញាតិញោមវាអត់បន់ត្រូវត្រអានឹងបានឲ្យហេតុហើយមនុស្សបន់វាតិចទេញោមចំណាំមើលបួសអត់បានយូរទេសេះរសោះបួសឲ្យបានបន់ដល់ថ្ងៃសឹកហើយខ្លះគេសម្បូរបន់បញ្ចាប់បាច់ តែសេះអសោះអីទេបួសឲ្យណានៃទៅមកដល់សឹកពហិ3 4នោះអាហ្នឹងដោយដោយដោយអំណាចនៃការទ្រទ្រង់កោសាយភ័សអញ្ចឹងដែលញោមធ្វើកឋិនហ្នឹងដូចគ្នាគិតគូរពីរឿងព្រះភិក្ខុសង្ឃចាំវសាភិក្ខុសង្ឃចាំវសាលោកបដិបត្តិដោយធម៌4ទី1គឺពុទ្ធានុសតិក្នុងវសារបស់លោកទី2គឺមេត្តាទី3គឺអសុភៈទី4គឺមរណានុសតិក្នុងវសា3ខែគឺបដិបត្តិដោយធម៌4នេះជារឿយរឿយអត់ដែលដាក់ទរៈចុះពុទ្ធានុសតិព្រលឹមឡើងចូលពហិញោមល្ងាចឡើងចូលពហិបាទរឿយរឿយរបស់លោកអញ្ចឹងមេត្តា3ខែសន្តោសប្រោះបណីគ្នាណាសាមគ្គីគ្នាសន្តោសគ្នាប្រោះបណីគ្នាអនុគ្រោះគ្នាមិនឆ្លោះគ្នាមិនទាស់គ្នាហើយបើយើងគិតទៅកូនប្រុសរបស់ញាតិញោមអីគ្រាន់តែដើររាំបាសជួបគ្នាសោះក៏វាយគ្នាបានគ្រាន់តែទៅពិធីបុណ្យមួយណាសោះបែកក្បាលក៏មានបែកម៉ូតូក៏មានគប់គ្នាក៏មានវាយគ្នាក៏មានតែលោកសង្ឃសុទ្ធតែកន្លោះស្អាតស្អាតនៅក្នុងវត្ត3ខែអត់ទាស់គ្នាញាតិញោមមើលត្រូវគ្នាញាតិញោមញាតិញោមអស់ចាទេ3ខែអត់ទាស់គ្នាណាញាតិញោមមើលហើយមិនមែនតែ3ខែទេក្រោយពេល3ខែហើយទៅដល់ខេត្តណាទៅប៉ុនឯណាមកជួបនៅឯណាលើកដៃសំពះគ្នាហាក់បីដូចជាស្រឡាញ់គ្នាណាមិនដែលទៅជាទាស់គ្នាគុំគួនគ្នាតែរឿងរបស់ញាតិញោមវិញមិនស្រួលទេឌឺដងគ្នានិយាយដើមគ្នាប្រឆិចប្រឈៀងគ្នាចំណែនគ្នាគេមានជាងក៏នៅមិនសុខតែគេក្រជាងក៏ដូចជានៅមិនសុខគេស្អាតជាងនៅមិនសុខនឹងសង្គមមនុស្សសពថ្ងៃអញ្ចឹងឯងញាតិញោមមើលតែផ្ទះចិត្តគ្នាអ្នកឯងមានជាងចាំមើលនៅអត់សុខទេអាយើងអ្នកអត់មានហ្នឹងបុកពោះផងដេកគិតផងធ្វើម៉េចឲ្យវាមានជាងអាគាត់ហ្នឹងគិតផងពិចារណាផងហើយបើសមអាគេស្អាតជាងទៀតអាគេមានមុខមាត់ជាងទៀតយើងនេះដូចចាប់ផ្ដើមដូចអាម៉េចដូចនៅមិនសុខអាម៉េចធ្វើអីចង់ឲ្យបានមុខជាងគេណាញោមដល់អញ្ចឹងទៅអាទៅប៉ុនហ្នឹងអញ្ចឹងដែរចង់ឲ្យតែមានមុខជាងគេបានគេប្រកាសក្នុងមីក្រូនោះដូចរៀងអបន្តិចនិយាយកដូចអើចំឈ្មោះឯងដូចរៀងក្រាន់បន្តិចចូលប៉ុនទៅរកកន្លែងណាមីក្រូបើអត់មីក្រូអត់ចូលទេព្រោះគេអត់បានប្រកាសឈ្មោះក្នុងមីក្រូអញ្ចឹងតែចូលលោកដាក់មីក្រូរមីក្រូតែចូលស្ងាត់ស្ងាត់អត់ចេះចូលខ្លាចអត់បានប៉ុននោះញោមហើយបើអត់បានប្រកាសយើងវាកើតទៅជាមេអ្នកអញ្ចឹងតែសម្រាប់លោកសង្ឃអត់ទេតែនេះមានមេត្តាដាក់គ្នាសន្តោសគ្នាទៅវិញទៅមកអង្គរបស់ភិក្ខុទី3នោះគឺអសុភៈរយៈកាល3ខែនេះចម្រើនដោយអសុបសញ្ញាញាតិញោមសម្គាល់ថាការឆាន់អាហារគឺគ្រាន់តែជាការឆាន់ប៉ុណ្ណោះមិនមែនដើម្បីឲ្យសាច់ស្អាតដោយកូនក្រមុំរបស់អ្នកស្រុកមិនមែនដើម្បីឲ្យកម្លាំងខ្លាំងដើម្បីវាយបុកកតោបុកកទេអីណាអត់ទេគឺដើម្បីគ្រាន់តែឆាន់ប៉ុណ្ណោះឆាន់ហើយដើម្បីបដិបត្តិធម៌ដើម្បីចិញ្ចឹមជីវតិន្ទ្រីឲ្យរស់និងបដិបត្តិធម៌ប៉ុណ្ណោះឃើញទេពិចារណាអញ្ចឹងហើយពិចារណាឃើញនៅខ្លួនឯងនិងអ្នកដទៃជារបស់ដែលមិនស្អាតគួរនឹងពិចារណាគួរនឹងអនុគ្រោះគ្នាទៅវិញទៅមកញាតិញោមមិនបាច់ចាំលោកសង្ឃទេញោមក៏គិតដល់ដូចគ្នាអញ្ចឹងក្នុងខ្លួនយើងមានកន្លែងណាស្អាតមែនទេញាតិញោមណោះអើយអ្នកបស្រែមែនទេហើយក្នុងខ្លួនមកយើងមានកន្លែងណាស្អាតសុទ្ធតែអសុបដូចដែលព្រះអង្គសម្ដែងអញ្ចឹងមែនដែលស្អាតត្មងស្អាតមែនទេត្មងនោះដោយសារទឹកអប់ដោយសារម្សៅដោយសារលេដោយសារក្រែមហើយដោយសារអាស្អីគូចិញ្ចើមនេះអាស្អីគេផាត់នៅកន្លែងនេះស្អាតអញ្ចឹងទេបើតាមមិនមែនទេដូចលោកគ្មានតែស្អាតជាងលោកទេញោម កោស្អាតអស់ចិញ្ចើមអស់អីរស់ស្អីលាបក្រែមក៏មិនបានមើលមុខមិនដែលស្គាល់ម្សៅអសិតតែមុនប្រហោងប្រហោងផែលុកកលុកអបេទៅហើយញោមហើយស្បែកមិនដែលស្គាល់លេសក្បាលដីគោលបើសិនតែដូចលោកវិញនោះគ្មានតែឈ្នះឈ្នះលោកអីទេអើមែនទេញាតិញោមគ្មានតែឈ្នះលោកអីទេបើចង់បើប៉ុណ្ណឹងជាមួយលោកនោះអញ្ចឹងទាំងអស់នេះវាមិនមែនជារឿងដែលថាគួរឲ្យស្រឡាញ់រូបអញល្អណាស់រូបអញគ្មានកន្លែងណាចន្លោះទេស្អាតណាស់មែនទេវាអត់មានអីស្អាតមែនញាតិញោមតែយើងគិតឲ្យដល់ណាញាតិញោមតែបើគិតមិនដល់រូបអញដៃអញជើងអញភ្នែកអញច្រមុះអញកុំកុំចង្អុលអញនេះតែចេញអញមកគឺយ៉ាប់កុំណាកុំចង្អុលអញហើយរហូតដល់គេចង្អុលអត់បានណាញាតិញោមបាទគេចង្អុលមិនបានមានអ្នកហ្នឹងមានគ្រប់គ្នាអញ្ចឹងមានម្នាក់ជើងឯកបែកខាងរឹងល្ងងម្លឹងមិនព្រមចុះញោមនរណាមានអ្នកនេះនៅមានដរាបណាប្រយោជន៍ខ្លឹមសារវិនិច្ឆ័យអន្តរាយអាចារ្យឆឹងកានគាត់សរសេរថាអញ្ចឹងមានអ្នកជើងឯកជើងឯកហ្នឹងជើងអាម៉េចញោមម៉េចមិនលឺមាត់ជើងឯកជើងអីជើងឯកជើងតែមួយម្នាក់ហ្នឹងលេខ1ហ្មងបើនិយាយចំទៅម្នាក់លេខ1ហ្មងម្នាក់មែនតែនមានប្រសក់ខ្លះនេះអាត្មាតែប្រសក់ខ្លះទេកុំអន់ចិត្តបើញោមណាមានចរិតអញ្ចឹងចាំអន់ចិត្តណាញោមណាបើញោមមិនមានទេកុំអន់ចិត្តនិយាយប្រកាសទុកឲ្យព្រោះគេថាលោកប៉ាឡោហ្នឹងទេសទៅត្រូវត្រូវអញ្ចឹងរហូតទៀមដាមរហូតអត់ទេញោមនេះនិយាយថាញោមណាមានខ្លួនយកចោះមានញោមខ្លះចូលដល់វត្តចាំបាច់តើលោកទទួលបើលោកមិនទទួលអត់ខ្ចីចូលវត្តហ្នឹងមានពីរបែបសួរសំណួរមកលោកមួយគាត់ថាខំហែកឋិនទៅវត្តនោះតាំងពីភ្នំពេញទៅផ្លូវពិបាកផងកលុកផងអាលាក់ផងទៅដល់លោកវត្តហ្នឹងកុំអោយក្រាលកទេលឯងអង្គុយនេះគាត់ថាអញ្ចឹងហ៎ញោមហេបើអត់ក្រាលកទេលក៏អត់ចុះម៉ានអីឲ្យទឹកឯងផឹកផងអត់ទៀតហើយបើទៅនោះវិញគាត់ថាទៅនោះមិនដឹងទៅវត្តណាទៅនោះវិញលោកក្រាលកទេលឯងអង្គុយលោកគេនឹងគេលើកទឹកឲ្យឯងផឹកគេកាប់ដូងឲ្យឯងទៀតអូគាត់អគាត់ថាវត្តហ្នឹងលោកទទួលគាត់ណានឹងគាត់សប្បាយចិត្តគាត់ណាគាត់ថាបានលោកទទួលគាត់មើលអាត្មាសួរញោមញាតិញោមញោមអើយចិត្តដល់ម៉ោងហើយនេះនៅ12នាទីទៀតហើយនេះដល់12នាទីទៀតអេវ៉ាំងនេះដល់ម៉ោងទៀតលើលឿនដល់ម៉ោងអាត្មាសួរញោមទៅដល់វត្តហ្នឹងបើលោកទទួលដូចញោមហ្នឹងគាត់ថាមែនលោកក្រាលកទេលឲ្យញោមលោកកាប់ដូងឲ្យញោមពិសាញោមលើកលោកលើកទឹកសុទ្ធជូនញោមពិសាហើយលោកទទួលញោមអូញោមស្អាតណាស់ញោមអូមានសទ្ធាណាញោមអីញោមស្រស់ហើយញោមអូញោមស្អាតណាស់ចេញមកតាំងម៉ោងប៉ុន្មានមកញោមអូមិនទៅញោមចុកក្លាជង្គង់អីទេលោកសួររហូតរាក់ទាក់រហូតហើយទៅវត្តមួយទៀតលោកក្រាលកទេលក៏អត់ក្រាលកទេលឲ្យអង្គុយទឹកសុទ្ធក៏មិនលើកឲ្យផឹកដូងក៏មិនខ្ចីដាក់ឲ្យផឹកអត់ទាំងអស់តែលោកមកគង់នៅមុខញោមអញ្ចឹងមើលញោមរីករាយទៅវត្តមួយណានេះសួរត្រង់ណាចង់ដឹងពីមតិញាតិញោមមកត្រង់ហ្នឹងមកហ៎មកឆ្លើយមកញោមនេះខាងនេះមិនអីងាកទៅណាហើយមើលទៅវត្តអត់ក្រាលកទេលណាមកមកហើយញោមខាងនោះអត់លឺមាត់ហ្នឹងមិនទៅណាញោមអញ្ជើញទៅណាទៅទាំងពីរហ៎បាទអញ្ចឹងអាត្មាបញ្ជាក់ជូនញោមដើម្បីឲ្យបានគិតពិចារណាព្រះសង្ឃជាឧត្តមភេទត្រត្រង់នៅសិលដ៏បរិសុទ្ធដែលជាគុណមហាធ្ងន់តើយើងជាហីនភេទទុកឲ្យលោកក្រាលកទេលឲ្យគង់ឲ្យអង្គុយនឹងតើតំណងឬក៏អត់អានេះញាតិញោមគិតខ្លួនឯងមើលណាញាតិញោមនេះបើសិនតែញោមទៅដល់លោកក្រាលកទេលឲ្យញោមឲ្យញោមអង្គុយទៅឲ្យញោមអលោកក្រាលកទេលឯងអង្គុយវាសមឯអត់នេះមិនដឹងទេហើយដល់បើគិតនរកបែបនរកឯងញោមឯងនេះបើយើងគិតនរកបើយើងកុំអាគិតតែគិតនរកញោមភ័យឥឡូវបាទលោកអ្នកមានសិល ក្រាលកតេលឲ្យយើងយកទឹកមកឲ្យយើងហូបហើយញោមអលោកចេះទទួលឯងតែយើងអត់ដឹងតែយើងអត់បានសិល8ផងបានតែ5 5ហ្នឹងហេងសយសុំពីព្រឹងល្ងាចដាច់អស់3សល់តែ2ហេងសយទៀតអត់បានសុទ្ធហើយរីករាយឲ្យលោកក្រាលកតេលឲ្យយើងយ៉ាងម៉េចញោមតែត្រឹមត្រូវតែអាត្មាថានៅរកណាញោមណានៅរកសំបីតែញោមញោមយល់ពិចារណាថាសំបីតែញោមមកដល់ហើយញោមគិតតែលោកមិនចេះទទួលរាក់ទាក់គ្រាន់តែប៉ុណ្ណឹងញោមតាំងចិត្តញោមមានះមួយបាត់ហ្នឹងសម័យព្រះមានព្រាហ្មណ៍ម្នាក់ព្រាហ្មណ៍ម្នាក់ហ្នឹងឮគេនិយាយគេនិយាយគេថាព្រះសមណៈគោដំមនុស្សឆ្មើងតែអត់ជឿទេអត់ជឿថាសមណៈគោដំឆ្មើងទេគាត់ក៏ធ្វើដំណើរមកវត្តចេតពុនមកដល់សួរតកុដព្រះសមណៈគោដំនៅឯណាភិក្ខុសង្ឃទូលប្រាប់បាសកទៅខាងមុខទៅជួបប្រកបរបស់ព្រះសាស្តាហើយទៅដល់ព្រះអង្គដឹងព្រះអង្គចេញមកគង់ចាំនៅមុខកុដតែព្រះអង្គអត់និយាយរកទេដើរទៅដើរមកដើរទៅដើរមកចាំមកឲ្យទៅហៅអីអង្គុយតិចអង្គុយអត់ហៅអត់ខ្ចីអង្គុយដើរទៅដើរមកញាតិញោមដែលមើលរឿងចិនណាគេពិបាកចិត្តដើរទៅដើរមកទេដែលឃើញទេដើរទៅដើរមកគាត់នេះក៏គិតផ្លែនអញថាមែនមែនឮគេថា10ដងមិនស្មើនឹងបានជួបម្ដងមកជួបម្ដងឆ្មើងមែនមិនដាក់អីឲ្យឯងក៏ហីចោះគួរណាស់ហៅមួយម៉ាត់ឲ្យអង្គុយអត់ទៀតដើរទៅដើរមកត្រឡប់ទៅវិញនេះត្រឡប់ទៅវិញចាប់ដើមត្រឡប់ក្រោយព្រះអង្គត្រាស់មនាលព្រាហ្មណ៍អ្នកមករកដោយប្រាថ្នាអ្វីចូលអ្នកធ្វើសេចក្តីនោះឲ្យសម្រេចចោះអាយ៉ាបានវត្តមួយម៉ាត់ដែរចោះអញ្ចឹងត្រឡប់ទៅវិញកុំអាទៅហើយលោកក៏ដឹងឯងមកប្រាថ្នារឿងអីទៀតត្រឡប់មកវិញមនាលសមណៈយើងឮគេថាសមណៈឯងឆ្មើងនោះឆ្មើងមែនណាឆ្មើងមែនណាព្រះដ៏មានវិភាកត្រាស់ថាមនាលព្រាហ្មណ៍តថាគតឆ្មើងត្រង់ណាឆ្មើងឆ្មើងត្រង់អត់ហៅខ្ញុំព្រះអង្គអង្គុយនឹងឆ្មើងហ្នឹងវាឆ្មើងត្រង់ហ្នឹងតាគួរណាស់គេមកដល់ផ្ទះហើយគួរណាស់ដាក់នេះដាក់នោះបំដាក់នេះដាក់នោះគួរហៅអង្គុយបន្តិចអត់ឆ្មើងទេព្រះសម្មាសម្ពុទ្ធត្រាស់ថាមនាលព្រាហ្មណ៍តថាគតអោនលំតូនដាក់បុគ្គលណាបុគ្គលនោះត្រូវបែកក្បាល7ចម្រៀកតថាគតបដិសន្ធារៈទទួលដូចជាបុគ្គលនោះជាចវាយនាយបុគ្គលនោះជាព្រះរាជាបុគ្គលនោះជាស្អីក៏ដោយតថាគតអោនលំតូននឹងគោរពបុគ្គលនោះប្រកាសជាវិនិច្ឆ័យមិនខានឃើញទេញាតិញោមញោមអើយញាតិញោមឮដែរនឹងព្រះអង្គតែយើងនេះដូចគ្នាមិនវិនិច្ឆ័យមែនប៉ុន្តែក៏មកបំដងនឹងបានបុណ្យតែទីបំផុតអត់បានបុណ្យបែរទៅជាបាបចឹងទុកពេលឲ្យអាចារ្យគណៈកម្មការគេរៀបចំទៅបើលោកមិនទទួលមិនក្រាលអីញោមកុំមានវិន័យពេកណាញោមណាហ្នឹងសបាយសបាយទៅមករកស្រែញោមមិនអញ្ចឹងហ៎អាត្មាគ្រាន់គ្រប់អង្គជាស្រែបុណ្យអីអញ្ចឹងហីញោមអីញោមមានពូជតាហើយស្រែមានទូនទីនៅដល់មកកន្លែងហ្នឹងអ្នកឯងពូជមានពូជអីយកមកស្រែមានទៅដើរដាក់រកពូជឯណាឥឡូវសួរលោកចាមកដឹងតែធ្វើជ្រុលពេកវាខុសបាបពធ5អនេសនៈ21វាមិនមែនជាលោកស្រួលបួលហើយដល់យើងទួនាទីព្រះអង្គថាប្រសង់ជាស្រែបុណ្យបញ្ញខេតតាំងបញ្ញខេតតាំងបញ្ញហ្នឹងបុណ្យខេតខេតៈខេតតាំងហ្នឹងគឺស្រែអញ្ចឹងលោកសង្ឃជាស្រែបុណ្យរកខេតដតីឲ្យក្រៃលែងជាងគ្មានដែលយើងជារាមសូត្រនោះស្រែមានដែលដើរទៅណាតាំងពីញោមមានស្រែមកដែលស្រែណាដើរមកមុខផ្ទះញោមមកញោមសាបដែលស្រែណាបោចស្មៅឲ្យញោមដើម្បីញោមដាក់ពូជវាតល់តែញោមទៅបោចស្មៅខ្លួនឯងវាតល់តែញោមយកពូជទៅខ្លួនឯង តួនាទីស្រែញ៉ាំងក្របពូជឲ្យដុះប៉ុណ្ណោះតែតួនាទីស្រែមិនមែន អំពាវនាវឲ្យញោមយកក្របពូជមកដាក់ទេណាញោមណាយល់ទេញាតិញោមយល់អត់ឥឡូវដោយកឋិននឹងអញ្ចឹងលោកចាំភាសានៅរំលកក៏មិនអាចទៅហៅញោមឲ្យមកធ្វើកឋិននៅវត្តលោកបានដែរវិន័យត្រូវតែអញ្ចឹងបើសិនតែលោកទៅសុំកឋិនពីញាតិញោមញោមហែមកវត្តលោកកឋិនញោមស្អុយហើយស្អុយបែររំពេចនឹងអត់ចាំយូរទេស្អុយទៅមកហ្នឹងអាហ្នឹងអញ្ចឹងមិនចាំភាសានៅមិនដឹងអីមានអានុភាពដើរហែប្រមូលញាតិញោមមកធ្វើកឋិននៅនេះមកអាត្មាក្រណាស់អាត្មាអត់មានអីទេអាត្មាក្រណាស់រកចពោប្រើមិនបានអត់ទេបើញោមទទួលញោមហែមកស្អុយកឋិនញោមហ្មងយល់ទេញាតិញោមយល់អត់ចឹងដែលកឋិនទានដែលធ្វើនេះគឺបុគ្គលធ្វើដោយបញ្ញាហើយមិនចាំបាច់នរណាអូសទាញទេនឹកឃើញចង់ធ្វើគឺធ្វើបាទចឹងមកដូចអាត្មាវិញឥឡូវនិយាយពីអាត្មាកឋិនស្អែកវិញហេតុអីបានត្រូវហែមកប្រាសាទនាងខ្មៅថាអាត្មាមិនមែនចាំប្រាសាទនៅនាងខ្មៅទេអាត្មាចាំនៅវត្តបទុមបាទតែដែលត្រូវពេលថ្ងៃត្រូវមកបរៀននៅប្រាសាទនាងខ្មៅកូនសិស្សវាច្រើនតែដល់ពេលក្នុងប្រាសាទទៅសឹងនៅឯនោះចឹងអាត្មាមានអានុភាពអាចហែកឋិនមកបានប្រមូលញាតិញោមមកធ្វើកឋិននៅនឹងបានឃើញទេញាតិញោមតែបើចាំភាសានៅវត្តបទុមប្រមូលញាតិញោមមកហែចូលវត្តបទុមក៏អត់បានដែរមែនទេញាតិញោមតែបើអាត្មាចាំភាសានៅនាងខ្មៅប្រមូលញាតិញោមចូលវត្តនាងខ្មៅក៏អត់បានដែរអត់បានយល់មិនយល់យល់មិនយល់យល់ហើយហ៎មួយទៀតញោមមានអ្នកស៊ីស៊ូត្រូវជាមួយលោកមានញោមថកូនថកូនថអ្នកគ្រប់គ្រងកឋិនម៉ែថហែកឋិនមកឲ្យកូនថហើយប្រាប់លោកកូនកណាណាទិញថ្លៃហ៎ទិញថ្លៃណាហើយយកមកសម្រាប់លោកកូនណាក្រាលក្រកបើសិនតែយករបស់គេដទៃក្រាលអត់យករបស់កណាទេថ្ងៃក្រោយឆ្នាំក្រោយលែងហែមកហើយណែញោមបើករណីហ្នឹងឲ្យលោកកូនញោមថាមិនទេញោមចាំអាត្មាយករបស់ញោមកឋិនញោមស្អុយទៀតស្អុយទៀតអត់កោបទេកឋិនហ្នឹងស្អុយទៀតអញ្ចឹងអត់មានសំបានអត់មានមកអូសបានអត់មានមកទាញបានស៊ីស៊ូត្រូវគ្នាអីអត់មានទេគឺកើតមានដោយអសង្ខារិកៈសោមនស្សៈសហកតញាណសម្បយុត្តអសង្ខារិកៈធ្វើដោយសោមនស្សៈតើញាណសម្បយុត្តអសង្ខារិកៈអត់មានណាលោកណាទៅអូសទាញញោមមកទេគឺញោមអញ្ជើញមកដោយខ្លួនឯងមែនមែនញាតិញោមអើបើអាចារ្យគណៈកម្មការគាត់ចេះតាក់តងមិនតាក់តងទៅញោមតើតាក់តងសុំញាតិញោមណាព្រោះអាចារ្យគណៈកម្មការគាត់អ្នកគិតរឿងលោកអញ្ចឹងទុកអោយអាចារ្យគណៈកម្មការគិតគូដល់អូត្រូវហើយវត្តខ្ញុំមកលោកក្រណាស់ចពោអត់ប្រើទេអាហ្នឹងត្រូវហើយលោកអត់ដឹងទេតែលោកអត់ដឹងទេនៅភូមិមាននៅសេរីលង្កាញាតិញោមមានញោមណាទៅធ្លាប់ទៅហ្នឹងដឹងហើយកឋិនគេអត់ដូចយើងទេគេត្រូវគ្នាគេដល់4 10គ្រួសារគេយកកឋិនយកដល់ដាក់លើពហិសម្ពុតត្រៃបានគេមកមុនលោកដូចគុណមុនឡើងពហិសាប់ដល់មុនឡើងគាត់អ្នកមុនទៅផ្ទះវិញអស់ហើយលោកឡើងទៅគេថាយកសម្ពុតកឋិនមកលោកប្រមូលគ្នាឡើងទៅដាក់អូសម្ពុតកឋិនចឹងបានគេថាហាក់បីដូចជាអណ្ដែតប្រសែតចុះពីឯដល់អាកាសមកធ្លាក់កណ្ដាលនៃជំនុំសង្ឃហ្នឹងទៅដល់កណ្ដាលជំនុំសង្ឃដឹងមកពីណាកឋិនបាត់លោកក្រាលក្រងបាត់តែយើងស្រុកយើងកឋិនសបាយគ្រាន់តែលឺតែយ៉ាំដើរលែងចង់រួចទេញោមអាត្មាដល់ទៅកឋិនណាគេដាក់ទៅយ៉ាំហែលោកនោះដូចដើរខ្លាចចំមកចង្វាក់ទៅយ៉ាំគេបាទហើយទៅយ៉ាំនោះក៏ឆ្លាតនេះកំមុំជើងវត្តអានេះកំមុំជើងវត្តគេគៀងគៀពីក្រៅមកហើយសកំមុំចូលក្នុងវត្តតងោលមកតងោលកោលបាញ់លៀបខ្លាញ់គៀងគក់តងោលដេកលោកគេចេះតងោលអីទៅយ៉ាំគេប្រកែញ៉េនោះមែនទេហ្នឹងហើយគេហែគេអីគឺសបាយណាស់គឺស្រុកយើងហ្នឹងគឺកឋិនសាមគ្គីគ្នាអញ្ចឹងតែបើនៅបណ្ដាប្រទេសគេគេអត់ធ្វើដូចយើងទេព្រោះអីព្រោះសារជាតិរបស់គេគេមិនសបាយដូចយើងយើងធ្វើអីចូលចិត្តសាមគ្គីគ្នាសំបីពាក្យកឋិនក៏ដាក់ថាកឋិនសាមគ្គីមែនទេញាតិញោមធ្វើអីក៏ចូលចិត្តសាមគ្គី ព្រោះខ្មែរតាំងពីដើមមកពូជខ្មែរគឺពូជអ្នកស្រឡាញ់គ្នាមិនមែនពូជអ្នកសោបគ្នាណាតើពូជអ្នកស្រឡាញ់គ្នាពូជអ្នកស្នេហាគ្នាពូជអ្នកកាន់ជើងគ្នាពូជអ្នកស្រឡាញ់ជាតិជាមួយគ្នាមិនមែនពូជអ្នកសោបគ្នាណាខ្មែរតើអញ្ចឹងសំបីតែធ្វើកឋិនក៏សាមគ្គីគ្នាដល់មានបុណ្យមួយទៀតបុណ្យផ្កាមហាសាមគ្គីអានឹងសាមគ្គីទៀតឃើញទេសាមគ្គីគ្នាសំបីតែធ្វើអីក៏សាមគ្គីគ្នាដែរអញ្ចឹងបានន័យថាយើងធ្វើដោយបញ្ញារបស់យើងបានបុណ្យច្រើនណាស់ណាញាតិញោមណាគឺសង្ឃទានសុទ្ធសុទ្ធដែលយើងធ្វើជាមួយនឹងព្រះភិក្ខុសង្ឃណែសង្ឃទានសុទ្ធណាសុទ្ធតែហ្មងអត់មានលំអៀងទេគឺវេហើយអត់បានឡើងប្រគេនទេអង្គណាក្រាក្រងក៏ក្រាក្រងចោះអានឹងជាសង្ឃទានសុទ្ធសុទ្ធក្នុងវិន័យ3ដកភាគ8ដដែលព្រះអង្គសម្ដែងថាបុគ្គលណាបានធ្វើកឋិនហើយបុគ្គលនោះបានអានិសង្សច្រើនមិនអាចរាប់អស់រាប់អស់ទេញាតិញោមច្រើនណាស់តើព្រោះធ្វើជាមួយនឹងព្រះសង្ឃសុទ្ធសាធហើយព្រះអង្គសម្ដែងជាមួយនាងកោតមីថាម៉េចដែលនាងកោតមីម្ដាយមីងព្រះអង្គយកសម្ពុតត្រៃជីវរមកនោះយកសម្ពុតត្រៃជីវរមកប្រគេនព្រះអង្គព្រះអង្គថាមនាលនាងកោតមីប្រគេនចំពោះតថាគតបានបុណ្យអត់ច្រើនដូចធ្វើជាមួយសង្ឃទេឃើញទេញាតិញោមសំបីតែជាមួយព្រះដ៏មានពភិតែជាបុគ្គលបានបុណ្យអត់ច្រើនដូចធ្វើជាមួយនឹងព្រះសង្ឃផងសូមអនុមោទនាឲ្យស្រឡាញ់សង្ឃទាំងអស់គ្នាណាញោមណាបាទកុំកុំកុំនៅលោកគ្រូធំលោកគ្រូតូចអត់ឃើញនៅគ្រូធំគ្រូតូចអត់អានឹងអត់កើតទេស្រឡាញ់សង្ឃទាំងអស់គ្នាណាញាតិញោមណាសូមអនុមោទនាមកបកស្រាយសំណួរបន្តិចដើម្បីរកកន្លែងចប់នៅសល់ប្រហែលនេះដល់ម៉ោងគេហើយញោមខ្ញុំកណាខ្ញុំបាទជាបាសកឈ្មោះបាសកអឹងលីអ៊ីងលីសូមក្រាបថ្វាយបង្គំគុណចាស់ធម្មកតិកាចារ្យសូមទូលសួរសំណួរទី1ថាតើមនុស្សយើងម្នាក់ម្នាក់តែហេតុអ្វីក៏ខុសគ្នាអ្នកខ្លះមានអ្នកខ្លះក្រអ្នកខ្លះល្អអ្នកខ្លះអាក្រក់អ្នកខ្លះអាយុវែងខ្លះអាយុខ្លីតើមកពីហេតុអ្វីសូមប្រគុណចាស់មេត្តាជួយញែកសេចក្តីដើម្បីបានជាគ្រឿងបំភ្លឺខ្ញុំកណាខ្ញុំបាទប្រគេនពរប្រគុណចាស់សូមប្រគុណចាស់មានព្រះជន្មយឺនយូរដើម្បីទ្រទ្រង់សាសនាបានយូរអង្វែងសាធុហេតុអីមនុស្សយើងវាខុសគ្នាញោមក្រមានអាក្រក់ល្អសខ្មៅអានេះមកពីបុណ្យវាខុសគ្នាណាញោមបាទហេតុអ្វីមនុស្សយើងមិនដូចគ្នាមានជាមានឈឺភ្លឺងងឹតមានក្រសខ្មៅខ្លៅបណ្ឌិតទាំងការប្រព្រឹត្តខុសគ្នាឆ្ងាយចំណែកដេរឆានបានមិនល្អមាននឹមតកគួរឲ្យណាយសត្វច្រើនទុកខ្លាំងក្នុងអបាយប្រែតអសុរកាយនិងអវិជ័យខុសគ្នារហូតញាតិញោមណាខុសគ្នាខ្លះក្រក្រខ្លះមានមានមានតែឈឺរហូតមានមិនឈឺអត់សូវសុខទេមានលុយឈឺរហូតខ្លះក្រហើយឈឺទៀតញាតិញោមក្រក៏ក្រឈឺក៏ឈឺខ្លះជួបគ្នាហើយព្រាត់ខ្លះព្រាត់ហើយជួបវិញឃើញទេចឹងយើងកុំបាច់ឆ្ងល់កម្មੰសត្វទេវិភេចតិយៈទីទាំងឯណាប់បណៃយថាតថាយៈកម្មវាតែងតែបែងចែកសត្វឲ្យថោកទាបហើយនៅថ្លៃធ្នូញោមណាធ្វើល្អបែងចែកឲ្យល្អញោមណាធ្វើបាបច្រើនបែងចែកទៅកន្លែងអាក្រក់កុំបាច់ឆ្ងល់អីសូមអនុមោទនាដែរហើយចប់ប៉ុណ្្នឹងហើយនឹងការសម្ដែងធម៌ទេសនាអាត្មាប្រហែលប៉ុណ្ណេះមានចំណុចលើសលួសខ្វះខាតយ៉ាងណាសូមអភ័យទោសនឹងសួរទៀតដែរភិក្ខុ3អង្គវេបានឬទេបើវត្តមួយយកទាយកមកមុនវេមុនមកក្រោយវេក្រោយតើបានឬទេ3អង្គអត់បានទេញាតិញោមប៉ុន្តែបើវេបានព្រោះវេអត់តាន់ប្រគេនសង្ឃអត់តាន់ក្រាក្រងផងអត់អីទេហើយវេប្រហែលក៏បានដែរញោមវេថ្ងៃហ្នឹងញោមវេតាំងពីព្រឹករហូតដល់ល្ងាចអត់បានអត់អីទេវេញោមនេះមកវេញោមនេះមកវេញោមនោះមកវេតែបើអាត្មាមិនតាន់ក្រាលក្រងអាហ្នឹងអត់អីចេះវេបានវេមកស្រឡាញ់ញោមតើវេមកស្រឡាញ់ចង់ថ្ងៃហ្នឹងដាក់មកលៀនលៀងមកលៀនត្រៃមកទៀតវេទុកវេទុកវេទុកតែបើអាត្មាក្រាលក្រងហើយមិនអាចយកមកវេបានទៀតទេហ្នឹងហើយអញ្ចឹងអាត្មាហ្នឹងអាត្មានិយាយភិក្ខុសង្ឃនិយាយក្រុមអាត្មានិយាយចឹងចោះណាញោមណាតើ ចឹងបើញោមយកមកប្រមាណក៏បានដែរហើយលោកសង្ឃនៅនឹងមានតែមួយអង្គពីរអង្គ3អង្គក៏បានដែរតែបើករណីត្រូវធ្វើកឋិនកិច្ចគឺត្រូវតែ5អង្គឡើងទៅបើអត់5អង្គទេកឋិនអត់កើតទេមាន4អង្គក៏អត់កើតដែរបើត្រូវតែបើវត្តនឹងមាន4ត្រូវតែខ្ចីវត្តណាមួយជាគណៈពលរកៈឲ្យគ្រប់5តែបើវត្តនឹងមានលើសពី5រឹតតែភាសាល្អបំផុតតែបើរឿងវេប្រមាណក៏វេបានដែរហាមផ្ដាច់តែក្រាលក្រងហើយឈប់វេហើយឈប់ទទួលហើយណាញាតិញោមណាហ្នឹងប៉ណ្ណឹងបានហើយបានហើយឈប់សួរបានហើយអនុមោទនី។